សួស្តីអ្នកទាំងអស់គ្នានេះគឺជាអត្ថបទខ្លីសម្រាប់ការអនុវត្តការស្ដាប់ភាសាខ្មែរតោះមេរៀនទី3កីឡារាល់ល្ងាចម៉ោង5កន្លះបន្ទាប់ពីចេញពីធ្វើការងារខ្ញុំតែងតែទៅលេងកីឡាដើម្បីសុខភាពខ្ញុំចូលចិត្តលេងកីឡាបាល់ទាត់និងហែលទឹកជាងគេបំផុតក្នុងមួយអាទិត្យខ្ញុំត្រូវលេងកីឡាឲ្យបាន3ថ្ងៃហើយលេងរយៈពេល2ម៉ោងក្នុងមួយថ្ងៃខ្ញុំចូលចិត្តទៅលេងកីឡានៅស្តាតអូឡ িম্প ិកព្រោះវាស្ថិតនៅជិតការិយាល័យនិងផ្ទះជួលរបស់ខ្ញុំការហាត់ប្រាណនិងលេងកីឡាជួយឲ្យរាងកាយរបស់ខ្ញុំមានសុខភាពល្អនិងមិនសូវឈឺពាក្យគន្លឹះសំខាន់ចូលចិត្តជាងគេចូលចិត្តជាងគេបាល់ទាត់បាល់ទាត់ហែលទឹកហែលទឹក start start រយៈពេលរយៈពេលអរគុណជម្រាបលា។